បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី15ខែ2ឆ្នាំ2026នៅព្រឹកនេះដែរខ្ញុំបាទនឹងលើកយកនៅតម្លៃហាងឆេងមាសនិងប្រាក់យកមកជម្រាបជូនបងប្អូនទាំងអស់គ្នាផងដែរសម្រាប់បងប្អូនដែលមិនទាន់បានចុច Subscribe ឬក៏ចុចជាវនៅលើ Channel YouTube របស់ខ្ញុំសូមបងប្អូនជួយចុចជាវក៏ដូចជាចុច Subscribe ទៅលើ Channel YouTube របស់ខ្ញុំដើម្បីទទួលបាននៅព័ត៌មានស្ដីពីតម្លៃហាងឆេងមាសនិងប្រាក់ប្រចាំថ្ងៃព្រមទាំងចំណេះដឹងផ្សេងផ្សេងទៀតផងដែរសម្រាប់តម្លៃហាងឆេងមាសនៅព្រឹកថ្ងៃទី15ខែ2ឆ្នាំ2026នេះមានដូចតទៅ1អោនតម្លៃ5043ដុល្លារ1ជីតម្លៃ608ដុល្លារ1តម្លឹងតម្លៃ6080ដុល្លារនិង1គីឡូតម្លៃ162,118ដុល្លារចំណែកឯតម្លៃហាងឆេងប្រាក់នៅព្រឹកថ្ងៃទី15ខែ2ឆ្នាំ2026នេះដែរមានដូចតទៅ1អោនតម្លៃ77ដុល្លារ1ជីតម្លៃ9ដុល្លារ1តម្លឹងតម្លៃ93ដុល្លារនិង1គីឡូតម្លៃ2486ដុល្លារបាទសម្រាប់តម្លៃហាងឆេងមាសនិងប្រាក់នៅព្រឹកថ្ងៃទី15ខែ2ឆ្នាំ2026ដែលខ្ញុំជម្រាបជូនបងប្អូននៅពេលនេះសន្មតថាចប់តែប៉ុណ្ណេះអរគុណបងប្អូនទាំងគ្នាដែលតាមដានស្ដាប់នៅការរៀបរាប់របស់ខ្ញុំតាំងពីដើមរហូតដល់ទីបញ្ចប់ជូនពរបងប្អូនទាំងគ្នាមានសុខភាពល្អរកទទួលទានមានបានគ្រប់គ្នាសូមអរគុណសូមជម្រាបលាហើយជួបគ្នានៅវីដេអូក្រោយៗមកទៀត។